ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថា COVID ធ្វើឲ្យខ្សោយលឹងសម្រាប់បុរសបាទមករឿងដែលធ្វើឲ្យអ្នកវិទ្យាសាស្ត្រញាក់ផ្អើលបាទគឺមេរោគ COVID-19 បានបំផ្លាញដល់ជីវិតសិទ្ធិរបស់បុរសបាទរបស់មនុស្សប្រុសដោយវាធ្វើឲ្យមានបញ្ហាខ្សោយលឹងយូរអង្វែងបាទនេះជាលទ្ធផលនៃការសិក្សាស្រាវជ្រាវជាច្រើនដែលចុះផ្សាយនៅក្នុងសារព័ត៌មានល្បីៗនៅលើពិភពលោកបាទសារព័ត៌មាន Forbes របស់អាមេរិកបានរាយការណ៍ថាមានការចុះផ្សាយនៅទស្សនវដ្ដី The World Journal of Health បានដែលរៀបរាប់លម្អិតអំពីរឿងរ៉ាវរបស់មនុស្ស2នាក់បានដែលបានឆ្លងមេរោគ COVID-19 បាន6ខែទៅ8ខែក្រោយមកបាទពេលនៅតែរកឃើញមេរោគ COVID-19 នៅក្នុងលិង្គរបស់បុរសទាំង2នាក់នោះបាទមិនត្រឹមតែប៉ុណ្ណោះទេបាទពួកគេបានមានបញ្ហាខ្សោយលឹងធ្ងន់ធ្ងរបាទសូម្បីតែមុនពេលឆ្លង COVID-19 ពួកគេមិនដែលធ្លាប់មានបញ្ហាខ្សោយលឹងក៏ដោយបាទបាទចំណែកឯការសិក្សាស្រាវជ្រាវមួយទៀតបាទនៅប្រទេសអ៊ីតាលីបាទក៏បានរកឃើញក្នុងចំណោមមនុស្ស25នាក់បាទដែលមានតេស្តវិជ្ជមាន COVID-19 គឺ28% នៃចំណោមនោះបានមានបញ្ហាខ្សោយលឹងបាទចំណាយការប្រៀបធៀបជាមួយអ្នកដែលមិនមានឆ្លង COVID-19 គឺគេរកឃើញថាអ្នកមាន COVID-19 បាទគឺមានហានិភ័យជាង5ដងបាទច្រើនជាងអ្នកមិនមាន COVID-19 ក្នុងការកើតមានបញ្ហាខ្សោយលឹងនេះបាទបាទតាមពិតមានការសិក្សាជាច្រើនបានគ្រប់គ្រងដល់ទំនាក់ទំនងនៃការខ្សោយលឹងនិងការឆ្លងមេរោគ COVID-19 បាទសារព័ត៌មាន Los Angeles បាទ Los Angeles Times ក៏បានរាយការណ៍ថាបុរសខ្លះបាទបានទៅមន្ទីរពេទ្យព្រោះតែរឿងខ្សោយលឹងបាទក្រោយពីការមានកើតនៃជំងឺ COVID-19 ដូច្នេះបុរសបាទត្រូវតែប្រយ័ត្នបាទ COVID-19 មិនត្រឹមតែធ្វើឲ្យមនុស្សឈឺធ្ងន់ឬក៏ស្លាប់នោះទេបាទវាក៏អាចធ្វើឲ្យប៉ះពាល់ដល់ជីវិតផ្លូវភេទរយៈពេលខ្លីនិងវែងផងដែរបាទអញ្ចឹងបាទខ្លាចខ្សោយលឹងបាទសូមស្អប់ COVID-19 ទាំងអស់គ្នាបាទហើយចូលរួមប្រយុទ្ធប្រឆាំងនឹងជំងឺរាតត្បាតមួយនេះបាទបាទអញ្ចឹងបរោះយើងបាទគួរតែដឹងហើយបាទកុំឲ្យការពារយ៉ាងម៉េចបាទកុំឲ្យកើតជំងឺ COVID-19បាទតែកើតជំងឺ COVID-19 បាទគឺបាទប្រយ័ត្នខ្សោយលឹងបាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Like Share Subscribe សញ្ញាកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា